សួស្តីអ្នកទាំងអស់គ្នាតពីថ្ងៃនេះដែរខ្ញុំនិយាយតទៅនឹងការគ្រប់គ្រងលុយតាមក្បួន50 30និង20តពុទៅក្បួននេះប្រជាជនខ្មែរយើងប្រហែលជាមិនសូវមានមនុស្សច្រើនដែលគាត់អនុវត្តការគ្រប់គ្រងឬការចាត់ចែងលុយតាមក្បួន50 30និង20តែបើយើងក៏លើកទៅមើលប្រជាជននៅបណ្ដាអប៉ៃអឺរ៉ុបឬមួយក៏នៅសហរដ្ឋអាមេរិកតពុទៅក្បួននេះគឺពួកគាត់និយមប្រើប្រាស់មែនទែននៅក្នុងការគ្រប់គ្រងលុយកាក់ឬមួយក៏ការបែងចែកលុយកាក់របស់គាត់ប្រចាំខែហ្នឹងតើទៅក្បួននឹងគឺសំខាន់មែនទេអ្នកនរគ្នាក្បួនតាកតងនឹង50 30 20គឺសំខាន់យ៉ាងម៉េចគឺបើសិនជាអ្នកនរគ្នាអនុវត្តតាមក្បួននឹងគឺអ្នកនរគ្នាគ្រប់គ្រងលុយកាក់បានល្អអាចសល់លុយសម្រាប់ការវិនិយោគអាចសល់លុយសម្រាប់ការអឺរ៉ុបស៊ីទៅអញ្ចឹងខ្ញុំនឹងបញ្យល់មួយតាកតងនឹងក្បួន50 30 20តើគេបែងចែកយ៉ាងម៉េចទៅអូខេតួលេខ50ដំបូងគេនោះគឺសំដៅទៅលើ50% នៃចំណូលប្រចាំខែសរុបគឺអ្នកទាំងអស់គ្នាត្រូវតែបែងចែកសម្រាប់ការចំណាយដែលចាំបាច់ចំណាយដែលចាំបាច់ទៅសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាណាចំណាយចាំបាច់នឹងមានគេខ្លះទៅចំណាយចាំបាច់នឹងអាចមានចំណាយទៅលើអាហារហូបចុកចំណាយលើការបង់ផ្ទះទឹកភ្លើងចំណាយទៅលើការធ្វើដំណើរនឹងក៏សុទ្ធជាចំណាយចាំបាច់នៅក្នុងជីវិតរបស់អ្នកទាំងអស់គ្នាហើយអានឹងគឺដូច្នោះហើយនៅពេលដែលបានបើកប្រាក់ខែមកគឺអ្នកទាំងអស់គ្នាត្រូវយក 50% នៃចំណូលសរុបនោះគឺសម្រាប់ចំណាយដែលចាំបាច់នឹងចោះចំពោះតួលេខ30វិញតួលេខ30កន្លែងនេះគឺសំដៅទៅលើ 30% នៃចំណូលប្រចាំខែសរុបអ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាអាចយកទៅចំណាយទៅលើរបស់អ្វីមួយដែលអ្នកទាំងអស់គ្នាចង់បានគេហៅថាវ័នហ្នឹងអូខេតើពុតយើងរាល់ខែយើងមានអារម្មណ៍ថាចង់បានរបស់អីផ្សេងផ្សេងជាច្រើនឧទាហរណ៍អ្នកទាំងអស់គ្នាចង់បាន iPhone អ្នកទាំងអស់គ្នាចង់មានពិធីជប់លៀងអ្នកទាំងអស់គ្នាចង់ដើរលេងកំសាន្តអានោះគឺជាអ្វីដែលអ្នកទាំងអស់គ្នាចង់បានតែអញ្ចឹងអ្នកទាំងអស់គ្នាអាចចាត់ចែងចំនួន 30% នៃចំណូលប្រចាំខែសរុបគឺដាក់ទៅក្នុងសម្រាប់ចំណាយទៅលើអ្វីដែលអ្នកទាំងអស់គ្នាចង់បានចាក់ចំពោះតួលេខ20វិញតួលេខ20ចុងក្រោយតួលេខ20នេះគឺសំដៅទៅលើ 20% នៃចំនួនប្រចាំខែសរុបគឺអ្នកទាំងគ្នាអាចដាក់ទៅក្នុងគណនីសន្សំហ្នឹងហើយគណនីសន្សំសម្រាប់វិនិយោគអញ្ចឹងនេះគឺជាតួលេខ 20% ហ្នឹងអញ្ចឹងគឺក្បួននេះគឺវាពិតជាមានសារៈសំខាន់មែនទែនអ្នកទាំងគ្នាកាលណាអ្នកទាំងគ្នាអនុវត្តតាមក្បួនហ្នឹងគឺអ្នកទាំងគ្នាបានន័យថាអ្នកទាំងគ្នាគឺជាមនុស្សម្នាក់ដែលគ្រប់គ្រងចំនួនចំណាយប្រចាំខែគឺបានល្អមែនទែនជាងដោយសារយើងឯគេយើងកត់យើងកំណត់ខ្ទង់ចំណាយឲ្យបានត្រឹមត្រូវណាគឺ 50% សម្រាប់ចំណាយលើតម្រូវការចាំបាច់ 30% សម្រាប់ចំណាយទៅលើអ្វីដែលយើងចង់បានចំណាយ 20% គឺយើងសម្រាប់ចំណាយ sorry មានចំណាយទីគឺយើងសម្រាប់ដាក់ទៅក្នុងគណនីសន្សំដើម្បីធ្វើជាគ្រាប់ពូជសម្រាប់អ្នកទាំងអស់គ្នាយកគ្រាប់ពូជនឹងទៅវិនិយោគឬមួយក៏ទៅរុស្ស៊ីអញ្ចឹងឧទាហរណ៍អ្នកទាំងគ្នាមានលុយមានប្រាក់ខែចំនួន500ដុល្លារក្នុងមួយខែអញ្ចឹងដល់ពេលបើលុយក្នុងមួយខែអ្នកទាំងគ្នាអាចកាត់ពាក្យកដាល250សម្រាប់ចំណាយដែលចាំបាច់ចំណាយសល់ 30% នឹងគឺ150អញ្ចឹងអ្នកទាំងគ្នាអាចចំណាយទៅលើអ្វីដែលអ្នកទាំងគ្នាចង់បានចំណាយ 20% នៃ 20% គឺវាស្មើនឹង100ដុល្លារនៃប្រាក់ខែ500របស់យើងនោះគឺយើងសម្រាប់យកទៅដាក់នៅក្នុងគណនីសន្សំយកទៅដាក់នៅក្នុងគណនីសម្រាប់គុតគងផ្សេងផ្សេងអញ្ចឹងគឺនៅពេលបើសិនជាក្នុងរយៈពេល1ឆ្នាំបើអ្នកទាំងគ្នាសន្សំមួយខែ 20% នៃលុយ500ដុល្លារអញ្ចឹង
ួយឆ្នាំអ្នកនរគ្នានឹងបាន1200ដុល្លារហើយចឹងអាចបើយើងជីយាមសន្សំអាលុយនឹង 20% 20% រាល់ខែចឹងវាមើលទៅគឺវាច្រើនដែរក្នុងរយៈពេលឆ្នាំចឹងយើងអាចមានទុនមានអីសម្រាប់យកទៅរោស៊ីនឹងឲ្យសម្រាប់យកទៅវិនិយោគចឹងក្បួននេះគឺវាមានសារៈសំខាន់មែនទែនអ្នកនរគ្នាកាលណាអ្នកនរគ្នាអនុវត្តតាមក្បួននឹងគឺអ្នកនរគ្នាអាចដឹងតើតើលុយក្នុងមួយខែអ្នកនរគ្នានឹងចាយទៅលើអ្វីខ្លះបើសិនជាអ្នកនរគ្នាអត់កំណត់ទៅតាមក្បួននឹងទេគឺក្នុងមួយខែយើងអត់ដឹងថាលុយយើងទៅណាខ្លះទេគឺយើងអត់ដឹងតែសារយើងបានលុយមកគឺយើងចេះតែចាយអត់បានតែបែងចែកឲ្យត្រឹមត្រូវអត់បានកំណត់ខ្ទង់ចំណាយអត់បានដាក់កំហិតខ្លួនឯងក្នុងការកំណត់ខ្ទង់ចំណាយឲ្យបានត្រឹមត្រូវអញ្ចឹងអ្នកខ្លះក៏ឆ្ងល់ថាម៉េចខ្ញុំចាយបានលុយមកចាយអត់សល់អីដោយសារអីគឺគាត់បានលុយមកគឺគាត់ចាយគាត់អត់កំណត់ទៅតាមក្បួននេះណាអញ្ចឹងក្បួននេះគឺបែបអឺរ៉ុបគេពេញនិយមមែនទែនតែយើងក៏អាចអនុវត្តបានដែរយើងអាចអនុវត្តបានដូចគ្នាអញ្ចឹងគឺវាមានសារៈសំខាន់មែនទែនអញ្ចឹងដើម្បីគ្រប់គ្រងលុយបានល្អគឺអ្នកនរគ្នាអាចអនុវត្តតាមក្បួន50 30និង20នេះបានអូខេអរគុណអ្នកនរគ្នាសម្រាប់ការតាមដានទស្សនាហើយជួបខ្ញុំនៅវីដេអូក្រោយៗទៀតបាទសូមអរគុណ Seva Eslida Unity ទាន់ចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវា Eslida Unity ទាន់ចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត